ជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតាមដានទស្សនាជាមួយនឹងមីស្ទ័រកេស៊ីថ្ងៃនេះដែរមីស្ទ័រកេស៊ីសូមលើកយករឿងរ៉ាវទាក់ទិនទៅនឹងស្រីឡាត់ស្រីឡាងមានសិស្សមានសិស្សមិនខ្លាចភ្លើងក្រៅពីមានឈ្មោះជាតារា Facebook សិលាស្រីឡាងបានចេញមុខច្រាមចោលដោយនាងបានអាងថាមិនមែនជាការពិតនោះទេរីឯតំណែងតំណងរវាងនាងនិងម្ចាស់ផលិតកម្មអលឌីនោះគ្រាន់តែជាតំណែងតំណងរវាងមេនិងកូនចៅតែប៉ុណ្ណោះពុំមានរឿងស្នេហាដោយព័ត៌មានដែលគេនិយាយនោះទេគេយកច្រឡំដោយសារនាងជាមនុស្សរួសរាយចូលចិត្តលេងសើចច្រើនទើបមើលទៅមានការសាសនាបែបនេះ ក្នុងនោះស្រីឡាក់ស្រីឡាងបានបន្ថែមថាក្នុងនាមជាតារាសម្ដែងនាងត្រៀមខ្លួនសម្រាប់ទទួលយករាល់ព័ត៌មានទាំងឡាយហើយនាងក៏មិនខ្វល់នឹងគេនិយាយដែរសំខាន់មនុស្សល្អនៅតែល្អបង្ហាញមុខក្នុងសិល្បៈមិនបានទៅប្រមាណផងស្រីឡាក់ស្រីឡាងមានឱកាសសម្ដែងរឿងជាបន្តបន្ទាប់មានទាំងរឿងដុំនិងរឿងភាគមានដូចជារឿងអ្នកលេងជើងខ្វែរឿងខ្មោចអសង្ហារឿងនាងខ្វល់នាងខ្វាក់នាងខ្វិននិងរឿងទីបញ្ចប់នៃស្នេហ៍ ជារឿងភាពរបស់ស្ថានីយទូរទស្សន៍ CTN ក្នុងនោះនឹងបានសម្ដែងជាតួស្រីរួមជាមួយនឹងលោកលឹមជាឡាងដែលជាតួប្រុសផងដែរសាឡាក់ស្រីឡាងបានទទួលស្គាល់ថាពេលនេះមានមហាជនស្គាល់នាងច្រើនតែក្នុងនោះក៏មានអ្នកខ្លះស្គាល់នាងក្នុងនាមជាតារា Facebook ផងដែរក្រៅពីជាដារាសម្ដែងស្រីឡាក់ស្រីឡាងតែងតែបង្ហោះវីដេអូកំប្លែងនានាតាមទំព័រ Facebook តែចុងក្រោយនេះមានការស្ងប់ស្ងាត់ជាងមុនបន្តិចដោយសារនាងប្រាប់ថារវល់ជាមួយនឹងការងារសិល្បៈ បាទពុកម៉ាត់បងប្អូនដែលកំពុងតាមដានទស្សនារឿងរ៉ាវទាក់ទងទៅនឹងស្រីឡាស្រីឡាងមានសុតមិនខ្លាចភ្លើងខ្ញុំបាទមីស្ទ័រគីស៊ីគឺសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះឥឡូវបាទខ្ញុំបាទមីស្ទ័រគីស៊ីសូមមកវាយអារម្មណ៍ទស្សនិកជនងាកមកមើលរឿងរ៉ាវសុផាលីនដាកាន់តែស្រស់ស្អាតជាងមុនជាមួយរូបពណ៌កាឈូក ការងារកាន់តែរីកចម្រើនស្រីស្អាតដែលជាតារាសម្ដែងនិងបង្ហាញម៉ូដសុផាលិនដាកាន់តែស្រស់ស្អាតប្លែកៗជាពិសេសកាលពីថ្ងៃអាទិត្យទី26ខែមិថុនាសុផាលិនដាបានទៅចូលរួមក្នុងកម្មវិធីរីមង្គលការរបស់ថនរានាងបានក្រងនៅឈុតប្រពោះការឈប់មើលទៅដូចប្រណីនៅក្នុងរឿងព្រេងនិទានអញ្ចឹង ក្រៅពីការតុបតែងខ្លួនយ៉ាងស្រស់ស្អាតនៅថ្ងៃនោះសុផាលីនដាបានគ្រងនឹងឈុតរ៉ូបដែលត្រូវវែងពណ៌ផ្កាឈូកស្រាលដែលស័ក្តិសមជាមួយនឹងដងខ្លួនតូចច្រឡូនរបស់នាងធ្វើឲ្យតបិតតែមិនមែនជារ៉ូបដែលនាងមានម៉ូដសិចស៊ីក្តីតែមួយឈុតនេះពិតជាមានការតាក់ទាញដែលកាន់តែធ្វើឲ្យសុផាលីនដាដូចជាប្រណីនៅក្នុងរឿងព្រេងនិទានសុផាលីនដាគឺជាស្រីស្អាត នឹងមានការតបតែងខ្លួនស័ក្តិសមទៅនឹងក្នុងចំណោមតារាជាច្រើនដែលបានចូលរួមក្នុងពិធីរៀបអាពាហ៍ពិពាហ៍របស់បងស្រីថនលក្ខណាគឺអ្នកនាងថនរាកាលពីថ្ងៃទី 26 កន្លងទៅនៅឯកោះពេជ្រហើយនេះគឺជាឈុតរបស់សុផាលីលីនដាដែលគាត់បានក្រងទៅចូលរួមអាពាហ៍ពិពាហ៍របស់បងស្រីរបស់ កញ្ញាថនលក្ខណាហើយរបស់គាត់នេះគឺស៊ីទៅនឹងការបោះក្រោយផងដែរក្បាតគឺតាក់ទាញនឹងមានភាពស្រដៀងគ្នាបទិស្រស់ស្អាតមែនទែនពីមួយថ្ងៃទៅមួយថ្ងៃថ្ងៃសុផាលីនដាកាន់តែមានទីផ្សាររីកទូលាយនិងនៅតែមានវត្តមាននៅក្នុងឈុតចម្រៀងខារ៉ាអូខេ Sport ពាណិជ្ជកម្មនឹងដើរមកតាមកម្មវិធីនានាប៉ុន្តែគួរឲ្យស្ដាយរហូតដល់ពេលនេះសុផាលីនដានៅមិនទាន់មានឱកាសបានថតរឿងនៅឡើយទេ បាទតែកតឹងនឹងរឿងរបស់គាត់ផងដែរគឺគាត់មានឱកាសក្នុងការថតផលិតកម្មជាស្ពតជាចម្រៀងការ៉ាអូខេប៉ុន្តែអ្វីដែលគួរឲ្យស្ដាយនោះគឺគាត់អត់ទាន់មានមុខក្នុងការថតរឿងជាលក្ខណៈខ្សែភាពយន្តជារឿងភាគឬជារឿង
riêng phía rưỡi cái gì riêng khnạt thông nó là được xoay lạt xà lạt xoay lang tệ bạn tệ tình riêng này lớp misty kc cái xong lực vô đường ra tệ tình tình năng đường ra một tiết cư tệ tình tình năng đã ra sập bạc nè tại học này rồi có bong phổ được học này có chỉ score này hay score riêng khơi nhá riêng một riêng sang là tháng ngày đại chỉ riêng muối rồi riêng cái môn khi mà misty kc của bạn là hàng đục tệ tông tình năng mai cơm thì đa chỉ môi năng nề kriên đại lệ cả nạ tha xìa róm á bà lúc thóc mà mang lạc đã bỏ ra ra sầm đai xây xoa sát cả nhà mai cơm thì đá phụ một chút tới tệ tên chạp ở róm nhàng khlắng hay nhìn nhầm đặt camera nhàng xoa sau phía tiệt phòng như cứ chia rụp bỏ mai cơm thì đá đại chỉ lạc cả nạ rụp chút mưa tay của ai xa lành cứ chia khmây mà nhẹ của ai xa lành phòng តារាសម្ដែងស្រីកញ្ញាម៉ៅកឹមធីតាកំពុងតែចាក់អារម្មណ៍ជាខ្លាំងជាមួយនឹងការសម្ដែងពោពេញទៅដោយទេពកោសលនិងសមត្ថភាពខ្ពស់ថ្មីៗនេះកញ្ញាមើម៉ៅកឹមធីតាបានបញ្ចប់ការសម្ដែងរឿងថ្មីមួយគឺរឿងសាស្ត្រថ្ងៃដែលត្រៀមនឹងបញ្ចាំងក្នុងពេលចាប់ឆាប់ខាងមុខនេះក្នុងរឿងភាពយន្តទំនើបៗក្នុងប្រទេសជាណាចក្រកម្ពុជាតារាសម្ដែងស្រីញញឹមស្រស់កញ្ញាម៉ៅកឹមធីតាធ្វើមុខឈូតដាក់កាមេរ៉ាយ៉ាង
chú chú được bỏ mà cầm thịt đá bạn Mr. Casey có xong làm nó còn những chiếc chéo cho buộc cả tam đàn tu sơn đã bỏ buộc mày bằng phaon Mr. Casey xong khăn tay phải tu vì buộc mày bằng phaon bản thân mình cầm hoa tròn na na muối đại Mr. Casey an tư được co chuẩn bị chun tư mình lại cái nạn ở ở con chuẩn buộc cả tam đàn ở con chuẩn bị lia buộc mày bằng phaon chuẩn bị lia bye bye.